បាទហ្នឹងហើយបងប្អូននេះអឺលានជលំរីពីមុននោះវាឲ្យឡានម៉ូតូជិះនៅនៅក្បែរនឹងប្រាសាទនោះផ្លូវខាងខាងក្នុងនោះតែឥឡូវគេបដូរមកឲ្យជិះខាងនេះវិញតែខ្ញុំគិតថាបើគេឲ្យជិះខាងនេះវាមើលទៅវាល្អជាងយើងសុខចិត្តទុកបរិវេណប្រាសាទកន្លែងលានជលំរីហ្នឹងឲ្យវាធំបន្តិចកុំឲ្យនៅក្បែរពេលយើងជិះឡានជិះម៉ូតូទៅវាមើលទៅវាអត់សូវទំនង វាអត់សូវសមបងប្អូនហ្នឹងហើយដល់ឥឡូវហ្នឹងគេរៀបចំឲ្យយើងជិះម៉ូតូជិះឡាននៅខាងនេះទៅវាមើលទៅវាទំនងហើយវាស្អាតដែរប្រាសាទវានៅជាមួយនឹងធម្មជាតិនោះទៅយើងដាំដើមឈើដល់ឲ្យថែមទៀតហ្នឹងណាហើយមានកន្លែងថ្មើរជើងយើងសម្រាប់ដើរដើម្បីទស្សនាក្បាច់ទស្សនាប្រាសាទអញ្ចឹងទៅខ្ញុំគិតថាគេធ្វើនេះគឺត្រូវនេះធ្វើស្អាតហើយទំនង ហ្នឹងហើយព្រោះពីមុនមកយើងជិះម៉ូតូជិះឡាននៅគៀកនឹងក្បែរប្រាសាទពេកអញ្ចឹងវាអត់សូវទំនងអញ្ចឹងមកធ្វើអញ្ចឹងមើលទៅវាទំនងហើយវាសមហើយណាមួយវាមិនសូវជាប៉ះពាល់ដល់ក្បាច់ដល់ប្រាសាទផងវានៅឆ្ងាយខ្ញុំមកច្រើនលើកដែរមិនដឹងប្រហែលហើយវាអត់ចាំដែរពីមុនមកឲ្យជិះនៅខាងហ្នឹងតែដល់ពេលសានេះមកឲ្យជិះខាងនេះវិញហ្នឹងហើយគាំទ្រធ្វើអញ្ចឹងល្អ ហើយក៏ជួសជុលឡើងវិញកែលម្អឡើងវិញអញ្ចឹងទៅយើងដាក់ក្បាច់បន្ថែមទៅទៅអញ្ចឹងស្នាដៃគឺនៅដដែលវាអត់បាត់បង់ទេបើកាលណាដែលយើងយកដល់ថ្មទៅបន្ទប់ហើយដាក់ចេញតែរៀងតិចតិចហើយយើងអត់ឆ្លាក់ក្បាច់ឡើងវិញវាយូរយូរទៅមួយចំនួនទៅមួយចំនួននឹងបាត់បង់បាត់បង់ស្នាដៃអញ្ចឹងខ្ញុំគាំទ្រឲ្យកែលម្អឡើងវិញជួសជុលឡើងវិញហើយយើងដាំក្បាច់ឲ្យដូចនឹងឡើងវិញទៅ ទោះបីជាចំណាយពេលយូរបន្តិចប៉ុន្តែយើងនៅមានស្នាដៃនៅដដែលវាអត់បាត់បង់ស្នាដៃបុព្វបុរសយើងទេហ្នឹងហើយបងប្អូនហ្នឹងទស្សនានេះអឺលានជលំរីមកញឹកញាប់ដែរតែនៅតែមានអារម្មណ៍ចង់មកលេងដោយសារស្រឡាញ់ស្នាដៃបុព្វបុរសខ្មែរយើងទោះបីជាមកប្រហែលដងក៏អត់ចេះធុញទ្រាន់ដែរនៅតែចង់មក។